្រីនៅអ្នកកញ្ញានិងប្រិមិត្តទាំងអស់បាទដែលកំពុងតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំនៅក្នុងផ្ទៃខ្មែរទីកុងបាទអញ្ចឹងពេលនេះខ្ញុំសូមរៀបការពីបញ្ហាបាទករណីចោលបាទចោលរដ្ឋមន្ត្រីទីឥណ្ឌូឆៃណាបាទឥឡូវនេះនៅខាងមុខសាលាគណនីវ៉ាន់ដាបាទនៅវ៉ាន់ដាខ្ញុំកំពុងឈរនៅលើផ្លូវម៉ៅសេតុងបាទផ្លូវម៉ៅសេតុងខាងមុខវិទ្យាស្ថានគណនីវ៉ាន់ដាបាទវិទ្យាស្ថានគណនីវ៉ាន់ដាហើយនេះធនធានឥណ្ឌូឆៃណាបាទឥឡូវនេះនៅទីនេះបាទកំពុងមកបងប្អូនហើយក៏មានអាជ្ញាធរនៅទីនឹងផងដែរអញ្ចឹងពុកម៉ែបងប្អូនសូមតាមដានជាមួយខ្ញុំបន្តទៀតបាទសូមជម្រាបបាទសូមជួយសៀមអ្នកមួយអ្នកមួយពុកម៉ែបងប្អូនណាជួយសៀមបាទជួយសៀមឲ្យបានច្រើនបាទព្រោះមានទៀតដែរមានករណីដែរករណីចោលបាទចោលប្លន់ធនាគារយើងឃើញថាប្លន់ធនាគារនេះ Endu China នេះពុកម៉ែបងប្អូននេះសូមជួយសៀមសៀមឲ្យបានច្រើនពុកម៉ែបងប្អូនជួយសៀមវាបានច្រើនដើម្បីឲ្យបានឃើញទៅដល់ជាពលរដ្ឋផ្សេងទៀតថាអត់ស្អល់ហើយចោលនេះហ៊ានមែនតើបាទបើហ៊ានមែនតើបាទឥឡូវនេះយើងចាំតាមដានចាំតាមដានមើលទាំងអស់គ្នាពុកម៉ែបងប្អូនយកប៉ះនេះយកបោសម្រាប់បណ្ដាបងប្អូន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 បាទបាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីនៅនាងកញ្ញានិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំនៅក្នុងផេកខ្មែរ e-book បាទអញ្ចឹងពេលនេះខ្ញុំបាទកុងសុផាតសូមធ្វើការរាយការណ៍ពីករណីចោលបាទចោលប្លន់ធនាគារគឺប្លន់ធនាគារIndo China បាទOHB Indo China នៅខាងផ្លូវម៉ៅសេតុងជាប់នឹងវិទ្យាស្ថានគណនីវ៉ាន់ដាបាទនៅវិទ្យាស្ថានគណនីវ៉ាន់ដាតែម្ដងបាទឥឡូវនេះកងកម្លាំងបាទសន្តិសុខនិងប៉ូលីសបាទជាច្រើនអ្នកដែលកំពុងតែមកធ្វើអន្តរាគមន៍និងអ្នកសាព័ត៌មានក៏មកយកសាព័ត៌មានច្រើនផងដែរអញ្ចឹងសូមពុកម៉ែបងប្អូនជួយសៀជួយសៀឲ្យបានច្រើនបាទបាទផ្អើលតាំងពីវិជាពលរដ្ឋដែលរស់នៅជុំវិញនឹងទាំងសិស្សទាំងនិស្សិតផ្អើលមកអស់ហើយបាទមកឈរមើលឡើងណែនទៅឡើងណែនទៅហើយពុកម៉ែបងប្អូនបាទបាទមិនទាន់ដឹងមុខសញ្ញាទេ
មិនតាន់ដឹងមុខសញ្ញាទេពីព្រោះឥឡូវហ្នឹងកំពុងតែស៊ើបអង្កេតកំពុងតែរងចាំតាមដានព្រោះអ្នកខ្លះគាត់ថាចោលនៅក្នុងហ្នឹងនៅឡើយបាទសូមគោរពសាជាថ្មីម្ដងទៀតសម្រាប់លោកលោកស្រីដែលកំពុងតែតាមដានទស្សនាការ live វីដេអូនេះបាទអញ្ចឹងសូមជ្រាបជាព័ត៌មានឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅលើផ្លូវមនីផ្លូវម៉ៅសេតុងបាទនៅមុខវិទ្យាស្ថានគណនីវណ្ដាបាទវណ្ដាគណនីនៅខាងមុខធនាគារRHB Endu China បាទមានករណីចោរបាទចោរប្លន់ធនាគារបាទឥឡូវនេះកំពុងតែចាំយកព័ត៌មាននិងទិដ្ឋភាពជាក់ស្ដែងជូនពុកម៉ែបងប្អូនសុំជួយសាមអ្នកមួយអ្នកមួយបាទបាទពុកម៉ែបងប្អូននេះជាករណីដល់ក្តៅកគុកទៀតហើយបាទជាករណីដល់ក្តៅកគុកទៀតហើយគឺចោរប្លន់ធនាគារបាទចោរប្លន់ធនាគារ OHB Endu China នេះបាទឥឡូវនេះទិដ្ឋភាពប៉ូលីសក៏កំពុងមកអន្តរាគមច្រើនបាទប៉ូលីសពេលអឹមទៅហ៊ានក៏មកអន្តរាគមយ៉ាងច្រើនបំផុតហើយអ្នកសារព័ត៌មានយើងក៏មកច្រើនហើយតាំងពីវិជាពលរដ្ឋក៏ឈរមើលច្រើនដែរបាទឥឡូវនេះសូមរងចាំទស្សនាជាមួយទិដ្ឋភាពជាក់ស្ដែងបន្តទៀតជាមួយនឹងខ្ញុំបាទសូមជួយសេឲ្យបានច្រើនពុកម៉ែបងប្អូនបាទឥឡូវយើងចាំមើលទាំងអស់គ្នាបន្តទៀតបាទនៅធនាគារ Endu China ជាប់នឹងវិទ្យាស្ថានគណនីវណ្ដានៅលើផ្លូវម៉ៅសេតុងបាទI'm not going to do that.
បាទមិនទាន់បានបាទមិនទាន់បានជ្រាបជាពលមានបន្តទេរងចាំមួយផ្លែតពុកម៉ែបងប្អូនសូមរងចាំមួយផ្លែតបាទបាទសាជាថ្មីម្ដងទៀតសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីនិងកញ្ញានិងប្រិយមិត្តបាទដែលកំពុងតែតាមដានទស្សនាបាទសូមបាទសាជាថ្មីម្ដងទៀតពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំនៅក្នុង page ខ្មែរ ebook បាទពេលនេះបាទសូមជួយ share ម្នាក់មួយនេះគឺករណីទិដ្ឋភាពជាក់ស្ដែងដែលខ្ញុំចុះមកយកព័ត៌មានផ្ទាល់បាទនៅមុខធនាគារ OHB Andrew China មុខសាលាវណ្ដាគណីនៅលើផ្លូវម៉ៅសេតុងបាទសូមពុកម៉ែបងប្អូនជួយ share ម្នាក់មួយមកដើម្បីបានជួយដំណឹងនេះបាទទៅដល់ប្រជាពលរដ្ឋយើងផ្សេងទីឲ្យបានដឹងបាទគឺករណីចោលប្លន់ធនាគារបាទហើយបើតាមអ្នកនៅខាងព័ត៌មាននៅខាងហ្នឹងគាត់បាននិយាយថាចោលរហូតដល់5នាក់នោះហើយថាប្លន់បានសម្រេចទៀតបាទថាប្លន់បានសម្រេចទៀតឥឡូវនេះ